រថយន្តហាសិបគ្រឿងបានបុកបន្តគ្នានៅលើផ្លូវហាយវ៉េមួយកន្លែងក្នុងប្រទេសចិនបណ្ដាលឲ្យមនុស្សដប់ប្រាំមួយនាក់បាត់បង់ជីវិតស្លាប់ក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកយ៉ាងហោចណាស់មានមនុស្សចំនួន16នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏កម្រមួយដែលបានកើតឡើងនៅលើបណ្ដាផ្លូវហាយវ៉េមួយកន្លែងស្ថិតនៅក្នុងខេត្តយូណានភាគខាងជើងប្រទេសចិនបើយោងតា
ៅកន្លែងកាត់ហេតុហើយក៏មានមនុស្សចំនួន66នាក់ផ្សេងទៀតបានរងរបួសធ្ងន់ធ្ងរផងដែរប្រភពខាងលើបានបញ្ជាក់ថានៅក្នុងគ្រោះថ្នាក់ចរាចរណ៍ដ៏ធំមួយនេះគឺមានរថយន្តប្រមាណជាង50គ្រឿងបានប៉ះទង្គិចគ្នាខណៈមានរថយន្តមួយចំនួនត្រូវភ្លើងឆេះទាំងស្រុងតែម្ដងបើតាមអាជ្ញាធរខេត្តយូណានបានឲ្យដឹងថាឧបទ្ទវហេតុនេះគឺជាការបុកបន្តកន្ទុយគ្នាហើយដោយសារតែរថយន្តនីមួយៗបានបើកក្នុងល្បឿនយ៉ាងលឿនទើបវាបង្កឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដូចនេះខណៈខាងអាជ្ញាធរបានប្រើប្រាស់ក្រុមអ្នកជួយសង្គ្រោះចំនួន180នាក់ដើម្បីធ្វើអន្តរាគមន៍ចំពោះករណីមួយនេះ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784384439សូមអរគុណ